ចឹងហើយបានស្មាបច្ចៈសុអនុផែដើម្បីបច្ចៈថាម្នាក់ម្នាក់ធ្វើចង់បានច្រើនតើគួរធ្វើដូចម្តេចដើម្បីបានច្រើនចឹងអនុផែលោកបច្ចៈហើយចេតនាដល់ព្រមនឹងធ្វើបុណ្យនឹងបានច្រើនហើយពិសេសហ្នឹងគឺចេតនា3ហ្នឹងហើយចប់នោះចប់ចេតនាចុងក្រោយខ្ញុំអបរាបរៈចេតនានោះពេលដែលចប់ទៅតើនៅត្រេកអរទេនៅរីករាយទេហើយបើចប់ហើយមិនត្រេកអរមិនរីករាយទាស់តែងខ្វែងកំណត់គ្នានោះក៏អត់បានច្រើនដែរមែនទេញាតិញោមមែនអត់ធ្វើហើយនៅតែស្ដាយក្រោយក៏អត់បានច្រើនដែរណាញោមចាធ្វើហើយនៅស្ដាយក្រោយក៏អត់បានច្រើនពេលខ្លះធ្វើបន់ចូលតាមគេឃើញគេចូលចូលចូលគេទៅគេដាក់5000 5គេស្រាប់តែដល់ពេលថយមកវិញគិតមើលហីបានអីទិញឆ្នាំចុកអីចេះអស់លុយអលីចាឥឡូវតែចូលតាមគេដល់អញ្ចឹងចូលល4000ទុក1000នៅតែស្ទាក់ស្ទើរអញ្ចឹងក៏អត់ប្រយោជន៍ដែរអញ្ចឹងអាស្រ័យលើធ្វើនឹងដល់មានចិត្តមួយគិតតែធ្វើហើយគឺមិនអាឡ័យមិនស្ដាយក្រោយហើយសំខាន់ណាស់ត្រង់ធ្វើទាននឹងព្រោះជាកិច្ចដំបូងក្នុងសាសនាសាសនារបស់យើងកិច្ចដំបូងត្រូវចូលមកគឺធ្វើទានគឺជាកម្មចម្ដៅទី1ដែលត្រូវជន់ចូលមកក្នុងសាសនាធ្វើទានហើយត្រូវជន់សិលជន់សិលហើយយើងត្រូវវិភាគទៅដល់ឋានសួគ៌រហូតទៅដល់ទោសរបស់កម្មរហូតទៅដល់ការចេញចាកកម្មទើបបានរួចចាកទុកអញ្ចឹងកិច្ចដំបូងដែលត្រូវដើរគឺធ្វើទានអញ្ចឹងហើយបានយើងសូត្រទានបារមីសីលបារមីបារមីទាំង10ដែលសូត្រគឺម្ដងណាគេសូត្រមេត្តាមុននេះគឺគេសូត្រទានអ្នកបារមីមុនព្រោះបារមីនោះគឺត្រូវធ្វើទានខាងដើមសិនចាប់ដើមសូត្រទានអ្នកបារមីព្រះដ៏មានវិភាកព្រះអង្គសន្សំបារមីក៏ព្រះអង្គត្រូវសន្សំទានជាខាងដើមដែរតាហើយមនុស្សដែលធ្វើទានមិនសូវបានច្រើនធ្វើចូលតាមគេហ្នឹងឆុងឆុងឆឆដោយចាស់ចាស់គាត់ច្រើននិយាយគាត់ថាតកតកពេញពងឆុងឆុងកន្លះកែធ្លាប់លឺទេខ្ញុំស្រុកហ្នឹងគេនិយាយដែរហ្នឹងតកតកពេញពងដល់អនុថែបច្ចៈបើធ្វើ100ដុល្លារធ្វើតែម្ដងអាហ្នឹងវាបានដែរម្ដងហ្នឹងតែបើលីចេះលីបាន100ដុល្លារហ្នឹងមួយខែហ្នឹងក៏គ្រាន់ដែរតែមិនមែនទេចឹងក៏បង្អាប់ញោមអ្នកចូលច្រើនច្រើនទេបានចូលច្រើនរាល់ថ្ងៃក៏អត់ដែរណាញោមតើថ្ងៃហ្នឹង100ដុល្លារស្អែក100ដុល្លារខានស្អែក100ដុល្លារហ្នឹងក៏អត់ដែរប៉ុន្តែខ្លាច100ដុល្លារលេងដើរអួតប្រាប់គេខ្ញុំចូល100ដុល្លារតាំងនៅកំមុំឯណោះខ្ញុំដឹងតែទៅឋានសួគ៌ចុះយាយអាយុប្រហែល75ហើយហើយចូលតាំងនៅកំមុំ75ហើយរកឋានសួគ៌ខ្ញុំគិតមើលញោមញោមអើយជួយគិតគ្នាមើលដូចគេនិយាយរឿងមួយគេថាខ្មោចម៉ែខ្មោចឪមិនបាច់ចាំធ្វើបន់រាល់ថ្ងៃចាំជុំចាំទៅវត្តព្រោះតាប់ជុំទៅគេប្រឡែងប្រែកមកហើយតែប្រឡែងមកធ្វើបន់ម្ដងទៅឲ្យប្រែកហ្នឹងបានណាបានស្មាតែញោមម៉ាធ្វើបន់តែញោមប្រុសញោមស្រីមេដាបេដាស្លាប់ទៅគាត់បើកើតប្រែកមិនមែនគាត់ហូបតែខែភ្ជុំទេតែហើយយើងមួយថ្ងៃគង់3ពេលមែនទេញោម
ហើយប្រែលេងមួយឆ្នាំទៅអឺតវត្តម្ដងហើយដល់ប្រងឲ្យម៉ែឪថ្ងៃថ្ងៃគេប្រឡែងម៉ែឪមកអត់សមស្របទេញោមតើអ្វីដែលអស្ចារ្យអ្នកស្លាប់ទៅបើធ្វើកាន់តរាល់ថ្ងៃកាន់តប្រសើរប្រហែលយើងណាមួយថ្ងៃ3ពេលដូចនៅតិចណាញោមឯងបើស្មាតា2ពេលហ្នឹងវាគ្រប់ហើយប៉ិនញោមប្រសក់នោះនៅមានឆ្លៀតអា4ពេលកដាលអាត្រៀតរោបាយកក់កក្រិចកក្រុកនោះទៀតនោះបើនៅឆ្លៀតបន្តិចបន្តួចទៀតហើយបើមិនបាយក៏នៅបង្អែមបង្អោចអីបន្តិចបន្តួចផ្លែឈើផ្លែឆៅអីបន្តិចបន្តួចទៀតនៅបដោះចឹងទៀតហើយប្រែលេងមួយឆ្នាំទៅអឺតវត្តម្ដងហើយទៅម្ដងហ្នឹងតាំងសុំអស់ពពួកប្រែតខ្មោចខ្មែរអើយខ្មោចឪខ្មោចជាដូនជាតាខ្មោចបងខ្មោចប្អូនកាលណាសរុបខ្មោចប្រហែល100ខ្មោចបាយមួយស្រាក់អានេះបើយើងគិតទៅបើយើងគិត100ខ្មោចបាយមួយស្រាក់នឹងដដើមគ្នាយ៉ាងម៉េចទេញោមណាញោមណាញោមខ្មោចពេកណោះនឹងបើសិន100ខ្មោចឲ្យបាយមួយស្រាក់ហើយញោមគិតមើលហើយគេសុំទាំងអស់សុំឲ្យកូនអស់ស៊ីមានសុំឲ្យកូនសុខសប្បាយសុំឲ្យកូនសាមគ្គីគ្នាសុំឲ្យកូនបានប្រាក់ខែច្រើនសុំឲ្យកូនលក់ដូរឆាប់ដាច់សុំឲ្យកូននេះសុំឲ្យកូននោះហើយមួយឆ្នាំទៅអឺតម៉ែម្ដងសុំបោះមកណោញោមណែបើយើងជាអ្នកធ្វើទៀនគួរគាត់បីធ្វើឲ្យរឿយរឿយកាលណាដឹងគុណតម្លៃបោះទៀនណាញោមសុខចិត្តឲ្យហើយបានបរិភពតាមក្រោយតើតែបើមិនដឹងពីគុណបោះទៀនទេមិនដឹងតម្លៃបោះទៀនទេមិនឲ្យក៏អត់ទាស់ដែរតែបើអ្នកប្រាជ្ញអ្នកសប្បុរសដែលគេវិយលពីតម្លៃបោះទៀនគឺគេឲ្យមុននឹងបរិភពមុននឹងប្រើប្រាស់ព្រោះអីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាបុគ្គលអ្នកមានប្រាជ្ញារមែងតម្កល់ទុកក្នុងធរដល់ប្រសាហើយក៏ជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសាស្ដាប់យល់ប៉ណ្ណឹងញាតិញោមអ្នកមានប្រាជ្ញាតម្កល់ទុកក្នុងធរដល់ប្រសាហើយក៏ជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសាអកេសតិតាមេតវីអកថមសមាយតោកាលណាមានប្រាជ្ញាតម្កល់ទុកក្នុងធរដល់ប្រសាធ្វើទានដល់បុគ្គលក៏ជាអ្នកប្រសាក្នុងលោកតើតែមានបញ្ញាតលកិតអ្នកធ្វើទៀនគឺប្រៀបបុត្រដូចជាអ្នកដែលនាំសម្បត្តិចេញអំពីផ្ទះដែលត្រូវភ្លើងឆេះតើអ្នកមិនដែលធ្វើទៀនគឺប្រៀបដូចអ្នកដែលមិនខ្វល់អំពីផ្ទះឆេះត្រូវរកទ្រព្យអីចេញមុនអ្នកមានប្រាជ្ញាគេវិភាគបញ្ហាហ្នឹងញោមអញ្ចឹងញោមបើដើរតួជាអ្នកមានបញ្ញាតលីកិតហីដឹកគុណទេរឿងភ្លើងឆេះស្អីទៅឆេះឆេះរាល់ថ្ងៃឆេះមុខឆេះសក់ឆេះថ្មីឆេះកម្លាំងឆេះទាំងអស់គឺផ្ទះនឹងណែណាផ្ទះគឺរូបកាយរបស់យើងហ្នឹងអញ្ចឹងបើដឹងថាភ្លើងឆេះគួរណាសន្សំទ្រព្យចេញយកទ្រព្យចេញបញ្ជូនឲ្យទៅមុនគេញោមសបុកមាន់ណ៎យកទៅសបុកមាន់សំខាន់គឺយកទ្រព្យសម្បត្តិដែលមានតម្លៃយកមកធ្វើអីកាលណាឆេះផ្ទះអស់បានទ្រព្យមានតម្លៃទិញឈើទិញដីទិញស៊ីម៉ងត៍មកធ្វើផ្ទះមួយទៀតយ៉ាងណាមិញបើភ្លើងឆេះរូបកាយសន្សំអីចេញមុនគេគឺសន្សំបុណ្យទៅហើយដើម្បីតកសាងផ្ទះមួយទៀតតកសាងរូបកាយមួយទៀតកុំឲ្យរូបកាយមកហ្នឹងវាពិបាកដោយរូបឥឡូវនេះ
ព្រោះមានញោមខ្លះរូបឥឡូវនេះមិនមែនដូចកាលពីនៅក្មេងទេវាមិនដូចគ្នាទៀតរូបគេបានមករូបស្អាតរូបគេបានមករូបល្អរូបគេបានមករូបអត់ដែរឈឺហើយបានរូបអាក្រក់ហើយឈឺរហូតទៀតញោមតើសំឲ្យឈឺរហូតហើយសំជាមួយក្រថែមទៀតណែខ្លះគេមានហើយសំឲ្យគេនឹងរូបស្អាតសំឲ្យជាមួយនឹងរូបគេស្អាតហើយសំជាមួយអត់មានជំងឺទៀតនេះញាតិញោមដែរឃើញនេះនៅក្នុងលោកយើងនឹងដែរឃើញណាតើអាហ្នឹងតែយើងគួចោតថាតើសត្វលោកហេតុអ្វីក៏ខុសគ្នាមានឈឺមានជាតើមានជាមានឈឺមានភ្លឺងងឹតមានក្រសខ្មៅមានខ្លៅបណ្ឌិតមានការប្រព្រឹត្តខុសគ្នាឆ្ងាយចំណែកដេរឆានបានមិនល្អមាននឹមតកគួរណៃសត្វច្រើនຕົកខ្លាំងក្នុងអបាយប្រែរសរកាយនឹងអវិជ័យអានេះយើងសួរខ្លួនឯងចឹងហ่ะខ្ញុំខ្ញុំអីល្ងិតទេហីសួរខ្លួនឯងចឹងសិនតើតើសត្វមកកើតព្រោះហេតុអ្វីចម្លើយប្រពៃនោះគឺថាកើតព្រោះកម្មចាស់ឲ្យផលាព្រោះតែចេតនាពីអតីតតែងតែប្រព្រឹត្តបាបនឹងបន់ដែលឲ្យផលជាសុនក្នុងលោកីចឹងឯងសត្វដែលមកកើតវាមានលក្ខណៈខុសគ្នាមានជាមានឈឺមានភ្លឺមានងងឹតមានក្រមានសមានខ្លៅមានប្រាជ្ញមានបណ្ឌិតមានការប្រព្រឹត្តខុសគ្នាឆ្ងាយហើយយើងមើលសង្គមក្រុមគ្រួសារយើងចិត្តគ្នាទៅវិញទៅមកមើលបានលុយរកបានប៉ុន្តែវានេះរហូតបានតិចទៅប្រពន្ធឈឺជាប្រពន្ធទៅប្តីឈឺជាប្តីទៅកូនឈឺខ្លះអត់កូនអត់ប្តីឈឺអីជ្រូកឈឺកូនឈឺអីចឹងទៅញោមមែនញោមហ្នឹងឯងវាខុសគ្នាអញ្ចឹងបើមកអំពីទ្រពដែលសំទៅវាខុសគ្នាចឹងហើយបានលោកអាចារ្យកុយសុធនគាត់ថាបើគាត់ចងក្រងកំណាមគាត់គាត់ថាជីវិតជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាសាលាដំណាក់អ្នកសាងគុណធម៌ពិតល្អអត់អះព្រោះថាគ្មានអ្នកណាសាងជួសបានសិលធម៌មិនដែលចោលអ្នកដំណើរគឺមនុស្សទេតើនៃរិះចាក់ឋានរត់ចោលសិលធម៌ធ្លាប់ឲ្យសុខសានគប់ពីលនឹកស្មានតបានផុតភ័យបណ្ឌិតមិនដែលស្វែងរកក្តីសុខនៅលើកំណត់ទុកនៃអ្នកដតីតែងប្រាប់ផ្លូវល្អទានដល់ប្រពៃដល់ជនគ្រប់វ័យឲ្យចេះចាំផងអ្នកបានធ្វើទានពិតជាមានផលប្រៀបដូចនាំទ្រពចេញពីផ្ទះភ្លើងឆេះទោះផ្ទះខ្ទេចអស់គង់សល់ចំណេះសល់ទ្រពពិសេសសម្រាប់ផ្លូវឆ្ងាយឮដែរញោមឮដែរទ្រពសម្រាប់ផ្លូវឆ្ងាយគឺការធ្វើទានកាលណាយើងសម្លឹងអញ្ចឹងបុគ្គលដែលមានបញ្ញាធ្វើទានជ្រះថ្លាក្នុងទានបានដឹងថាការធ្វើទានគឺជាការនាំទ្រពចេញពីផ្ទះភ្លើងឆេះឥឡូវប្រុងទៅញោមឆេះចិត្តអស់ហើយមើលមុខគ្នាហើយទៅមើលនិយាយត្រេកមើលឆេះឡើងប្រក់ប៉ាអាស័យឆេះអស់ហើយញោមសសហ្នឹងគេហៅផេះទេណាញោមតើសខ្លះខ្មៅខ្លះគេហៅផេះលីខ្ជូងហើយនៅខ្មៅខ្មៅហ្នឹងគេហៅខ្ជូងទេញោមມັນយូរទេកងអាផេះអាតងោះហ្នឹងញោមហើយតាផេះហ្នឹងវាល្មមទេតែដល់ពាកតាអត់ផេះអាហ្នឹងបានយ៉ាប់ទៀតអូផេះមួយមិនឃើញទៀតញោមចឹងទាំងអស់នេះគឺបានជាការពិចារណាសម្រាប់ការធ្វើទានទាំងអស់គ្នាសមឲ្យបំពេញទានសមឲ្យធ្វើទានគឺជាការបំពេញឲ្យរឿយរឿយគ្រប់គ្នាសូមអនុមោទនាតើបានហើយចប់ហើយប៉ណ្ណឹងចោះញោមយកឲ្យផ្ទះឆ្ងាយផង
នឹងចាំនៅការរីចាំយើងជួបគ្នាទៀតញោមណាបើការសំដែងផលប៉ុណ្្នឹងចោះមានចំណុចលឹះលោះខ្វះខាតយ៉ាងណាយ៉ាងណាសូមញាតញោមពុទ្ធបរិស័ទទាំងអស់អភ័យទោសបានជាថ្ងៃនឹងភ្លៀងដោយសារអនុថែមកទេញោមតើអនុថែមកនាំភ្លៀងមកហើយបើមហាថែមកនាំក្តៅមកដល់ប៉ះគ្នាទៅវាធ្លាក់ទឹកចឹងទៅនឹងចឹងប៉ុណ្្នឹងចោះការសំដែងធម៌មានចំណុចលឹះលោះខ្វះខាតយ៉ាងណាយ៉ាងណាសូមញាតញោម20តោហើយសូមលើកបុណ្យកុសលម្បាលម៉ានឧទ្ទិសកុសលជូនដល់បាសកសំគិនបានធ្វើការកិរិយាគ្រប់មួយឆ្នាំអ្នកម្ដាយទូចសៃអេងកងទូចម៉ាញានតាសំយាយកងម៉ាញានណានិងយាយកងតាសួនយាយធឿងយាយដូនយាយតាញាតិពលសម្ដានទាំងអស់សូមបានរួចចាក់ទុកគ្រប់គ្នានិងសូមជូនបន់ប្រកេតបន់ញាតិញោមពុនជាលោកទាំងអស់សូមបានសម្រេចធោះជន់ពោះគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបន់អនុមោទនីមគ្គផលអនុមោទនីអញ្ញាសង្ឃទេអ្នកសមត្ថាធោះទេសនាសន្មតតែចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមអនុមោទនីនៈមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាសូមលើកំបងផ្កងអញ្ជលីនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះប្រគុណចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឬសំឡេងពធទាំងនៅទីនេះទាំងប្រគុណចាស់ស្ដាប់តាមរយៈរលកធារកាសរបស់នេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជ្រះថ្លាដ៏ពងខ្ពស់អំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចឧបាណាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបន្ទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឯតោបរង្គមយង្គធម្មទេសនាងទេសិសាមៈទីតីអំពីការប្រពុតធ្វើបទនមស្ការដល់សង្ខេតបែបផ្លៃមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មភាពទាំង4ព្រះអង្គនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចែកជូនចំពោះប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារាត្រីនេះជារាត្រីយប់ថ្ងៃសៅរ៍500ខ
ខែអាសាឍឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី27ខែកក្កដាឆ្នាំ2013ពិធីបុណ្យនេះបានប្រារព្ធធ្វើនៅនឹងគេហដ្ឋានរបស់អ្នកស្រីសុកវុនស្ថិតនៅនឹងភូមិកុកតេរីឃុំរវៀងស្រុកសំរោងខេត្តតាកែវដោយកូនចៅប្រុសស្រីទាំងអស់របស់ឧបាសកនុតផលបានប្រារព្ធធ្វើពិធីបុណ្យសពជាបណកិច្ចដោយលោកតាបាសកនុតផលបានទទួលមរណភាពទៅកាន់លោកខាងមុខគឺវេលាម្សិលមិញនេះក្នុងអាយុប្រហែលយោ62ឆ្នាំអញ្ចឹងបុណ្យសពនេះគឺនៅក្នុងរាត្រីនេះខ្ញុំកណាអាត្មភាពគឺបានឱកាសនឹងអរតនីនៅពធទេសនាសំដែងតាមពិតទៅគ្មានអ្នកនិមន្តទេអាត្មាសុំគេទេសទេខ្ញុំបុណ្យនេះតើ4អង្គហ្នឹងសុំទេសបុណ្យគេនានាគេមកនិមន្តតើតែបុណ្យនេះអត់ទេសុំទេសតើព្រោះលោកអាចារ្យថុលអាត្មាស្គាល់គាត់ហ្នឹងយូរហើយហើយឈឺនឹងប្រមាណលើកប្រមាណសាហើយខ្ញុំដែលជូនដំណើរគាត់ទៅពេទ្យហ្នឹងក៏ប្រមាណលើកប្រមាណសាហើយរហូតដល់សាចុងក្រោយនេះទៅមន្ទីរពេទ្យរុស្ស៊ីហ្នឹងក៏បានត្រឹមតែ2ថ្ងៃអាការៈរោគហ្នឹងក៏មិនអាចធាបានថ្មឃើញសេចក្តីល្អរបស់លោកអាចារ្យថុលដែលប្រសងគ្រប់ព្រះអង្គក្នុងនេតិអប់រំជីវិតតាមកន្លងពុទ្ធសាសនាធ្លាប់បានជួបធ្លាប់បានស្គាល់ធ្លាប់បានដឹងចិត្តគាត់គឺជាសន្តានចិត្តដែលល្អប្រកបជាមួយនឹងព្រះសង្ឃនេះថ្មមិននិយាយអ្នកដតីថ្មមិនដឹងចិត្តទេប៉ុន្តែបើសម្រាប់លោកអាចារ្យថុលគឺថ្មដឹងចិត្តគាត់ទៅដឹងតាំងពីយូរហើយហើយបើនិយាយអំពីស្រឡាញ់លោកនឹងគឺស្មោះអត់មានងាករេអត់មានបែក្រោយអត់មានលំអៀងទេព្រោះមានខ្លះស្រឡាញ់លោកតែនៅមុខក្រោយខ្នងអាចនិយាយគេលោកតែសម្រាប់លោកអាចារ្យថុលស្មាជឿច្បាស់នៅជាមួយលោកក៏យូរហើយក៏ដឹងចិត្តលោកហើយលោកក៏ស្រឡាញ់អាចារ្យថុលនឹងច្រើនអង្គដែរគាត់ជាគណៈកម្មការវត្តមហានាមស្លារោមមែនប៉ុន្តែបើប្រសងសម្រាប់ថ្មសម្រាប់ប្រគុណម្ចាស់4ព្រះអង្គ5ព្រះអង្គ6ព្រះអង្គដែលបាននិមន្តមកគឺអត់មានប្រកាន់អាចារ្យវត្តណាទេគឺចូលចិត្តគាត់ស្រឡាញ់គាត់អាណិតគាត់អញ្ចឹងហើយបានឈឺម្ដងនឹងចេះតែប្រឹងជូនទៅពេទ្យនេះទៅពេទ្យនោះថាទីណាមើលជាតាំងពីឈឺធ្ងន់មកម្ដងនឹងរហូតមកពី3ដំណាក់កាលចឹងទៅក៏ចេះតែប្រឹងហើយក៏សរសើរព្រះអង្គចារិកាវត្តស្លារោមដែរ
ដែលជាចៅអធិការវត្តដែលមើលថែលោកអាចារ្យថុលហ្នឹងបើសម្រាប់ប្រសង់និងសម្រាប់អ្នកដតីក្រៅពីហ្នឹងស្មានថាដូចមើលមកកើតទេតើលោកដូចស្វះស្វែងសពគ្រប់គណៈកម្មការវត្តដែលនឹកឃើញត្រង់ចំណុចទាំងអស់នេះហើយបានស្មាមិនចាំបាច់គេនិមន្តទេស្មាសុំគេទេពីចំថ្ងៃនេះគឺថ្ងៃ27ខែកក្កដាថ្ងៃអាត្មាកើតព្រឹកមិញបានទៅធ្វើចង្ហាន់ប្រគេនព្រះសង្ឃនៅស្រុកកំណើតទិសជូនញោមស្រីព្រះសង្ឃប្រមាណជា150ព្រះអង្គទៅព្រឹកមិញហ្នឹងហើយថ្ងៃហ្នឹងថាអត់ទេទេព្រោះថ្ងៃខ្លួនឯងកើតគឺសពដងរាល់ឆ្នាំដែលបានទទួលទេទេមួយថ្ងៃពេញហ្នឹងគឺតនេតែដល់លោកអាចារ្យថុលគាត់ស្លាប់អញ្ចឹងមិនបាច់ទេសុំគេទេទៅឥឡូវនេះ4ព្រះអង្គដែលឡើងលើក្រែធម្មាសនៈសំដែងធម៌ទេសនាគឺខ្ញុំកណាថ្មាភិបដែលកាន់មីក្រូមុនគេហ្នឹងគឺមនីបាឡោជួនកកដាជាអ្នកសួរជាអ្នកសម្ដាប់សម្រួលជាអ្នកកែតម្រូវនៅគោលពធដែលលើកប្រគេនប្រគុនម្ចាស់3ព្រះអង្គប្រគុនម្ចាស់ព្រះអង្គគង់នៅខាងត្បូងផុតគឺព្រះអង្គចតសារោលៀងសំណាងព្រះចៅអធិការវត្តភ្នំជីសូប្រគុនម្ចាស់បន្ទាប់ក្បែរខ្ញុំកណ្ដាលថ្មភិបខាងត្បូងនេះគឺប្រគុនម្ចាស់ព្រះអង្គផាត់ពណិតោភិនវុធីគង់នៅកុដិលេខ22វត្តបទុមវតីប្រគុនម្ចាស់ព្រះអង្គគង់នៅខាងជើងខាងស្ដាំពហុះព្រះអង្គពនាមគុណៈខុសកោគំសែនគង់នៅវត្តអង្គសុឃ្លាំងអញ្ចឹង4ព្រះអង្គនេះដើម្បីបានឱកាសលើកឡើងធម្មទានខ្លះខ្លះប្រគេនប្រគុនម្ចាស់ជូនញាតិញោមអ្នកស្ដាប់នៅទីនេះទាំងប្រគុនម្ចាស់ទាំងញាតិញោមអ្នកស្ដាប់តាមរលកធារកាសក៏ដូចជាតាមបណ្ដាញអ៊ីនធឺណិតក្ដីទាំងក្នុងនិងក្រៅប្រទេសព្រមទាំងសម្រាប់បានជាកុសលធម្មទាននេះឧទ្ទិសជូនដល់អាចារ្យនុតផលដែលជាគណៈកម្មការវត្តមហានាមស្លារោមតាំងពីយូរលង់មកហើយនៅក្នុងបញ្ហាកម្មរឿងស្លាប់មិនអាចបុគ្គលណាមួយកំណត់ជាក់លាក់ថានឹងស្លាប់ទៅថ្ងៃនេះម៉ោងនេះពេលនេះវេលានេះមើលអាការៈរបស់គាត់មិនគួរទេព្រោះកាលពី2-3ថ្ងៃមុនទៅពេទ្យនៅនិយាយគ្នាទៅមកអីថ្មអីនឹងព្រះអង្គវុទ្ធីនឹងច្រើនតែនិយាយលេងជាមួយគាត់ញេះញោះគាត់អីចឹងទៅដោយតែលោកអាចារ្យភូមិដែរឥឡូវនេះបែរជាបាត់គាត់វាដូចជាលឿនណាស់ជីវិតនៃការស្លាប់កើតស្លាប់នឹងគឺវាលឿនតើសម្រាប់សត្វលោកមួយទៀតមិនមែនតែបុគ្គលដែលមានអាយុ6 7 8អីឡើងលើចឹងស្លាប់ទេក្មេងៗនឹងក៏ស្លាប់ច្រើនដូចគ្នាចឹងហើយបានពធររបស់ព្រះបរមសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់
សរសើរក៏ដូចជាត្រាស់ណែនាំសត្វលោកដែលជាអ្នកមានសតិសម្បជញ្ញៈប្រកបដោយបញ្ញារបស់ខ្លួនឯងនឹងយកខ្លួនឯងយកមកពិចារណាការកើតក្តីការស្លាប់ក្តីការចាស់ក្តីការឈឺក្តីវាមិនមែនមានតែចំពោះរូបកាយបុគ្គលណាមួយទេគឺវាមានគ្រប់គ្នាខ្ញុំកណាអាភិបប្រគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទញាតិញោមទាំងអស់គឺមានគ្រប់គ្នាហើយជៀសមិនផុតពាក្យថាស្លាប់មួយជៀសមិនផុតទោះបីជាទៅរត់ទៅពួនទីណាកន្លែងណាក៏ជៀសមិនផុតហើយយើងកុំបាច់ថាខ្លាចស្លាប់ណាតែស្លាប់ទៅនឹងប្រត់កូនចៅប្រត់ម៉ែឪប្រត់ប្តីប្រត់ប្រពន្ធប្រត់ទ្រព្យសម្បត្តិអត់មានរឿងអីត្រូវខ្លាចទោះបីខ្លាចក៏នៅតែស្លាប់ដោយនឹងទ្រឹស្ដីព្រះដ៏មានវិភាកព្រះអង្គសម្ដែងអនិច្ចំទុក្ខំអនត្តាមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយមិនមែនជាធម៌សម្រាប់ត្រកូលតែមួយមួយឬនឹងថាជាធម៌សម្រាប់បុគ្គលណាមនុស្សក្តីទេវតាក្តីមារក្តីព្រហ្មក្តីក៏មិនមែនធម៌នេះវាធម៌ចម្រុះអនិច្ចំទុក្ខំអនត្តាគឺជាធម៌សម្រាប់មនុស្សទេវតាមារព្រហ្មទាំងអស់គ្រប់រូបចឹងបានន័យថាស្លាប់នោះវាមានគ្រប់រូបឈឺវាមានគ្រប់រូបចាស់វាមានគ្រប់រូបហើយសេចក្តីទុក្ខវាមានគ្រប់រូបចេះយើងគួរធ្វើដូចម្តេចតាមព្រះពុទ្ធដីកាព្រះអង្គសម្ដែងគួរណាស់ស្វែងរកនាវាណាដើម្បីឆ្លងឲ្យផុតការកើតឆ្លងឲ្យផុតផុតការចាស់ឆ្លងឲ្យផុតការឈឺនិងឆ្លងឲ្យផុតការស្លាប់នៅក្នុងទ្រឹស្ដីពាក្យថានាវាពធនាវាពធមានលើកឡើងថានាវា4ប្រការផ្ទុកសត្វតាឈ្មោះដល់ត្រើយកុំស្ងៀមយឺតយូរឡើយត្រៀមបើហើយទាំងយប់ថ្ងៃទី1មានសទ្ធាតាំងចិន្តានិងស្មារតីមិនជឿទៅលើអ្វីឆ្នៃឲ្យឃ្លាតចាកកម្មផលទី2មានវីរិយៈព្យាយាមជាក់ពិតបានដល់លះកាមញាំងកុសលតម្កល់ទុកឲ្យឥតខ្វះទី3អបមាទៈខំសង្វាតឆាប់រហ័សតាំងពីក្មេងរហូតចាស់ជាយាមណាស់សម្អាតចិត្តទី4គឺបញ្ញាយល់ហេតុការមិនងងឹតដឹងស្គាល់សភាពពិតញាំងជីវិតបរិសុទ្ធនាវា4ប្រការផ្ទុកសត្វតាឆ្លងសមុទ្រអន្លង់ជ្រៅប្រកាសលែងភ័យស្លុតផុតទុក្ខានេះហៅថានាវាធរវាមាន4នាវាហ្នឹងឯងខ្ញុំទី1សទ្ធាទី2វិរិយៈទី3អបមាទៈទី4បញ្ញាដែលយើងត្រូវឡើងជីកទៅលើនាវានោះ4គោលដៅនៃធរប៉ុណ្ណេះមេតិការប៉ុណ្ណេះប្រគេនប្រគុណម្ចាស់ទាំង3ព្រះអង្គម្អង1ម្អង1ម្អង1សល់ប្រមាណຕົកខ្ញុំកណាអ្នកបង្ហើយជាកិច្ចខាងដើមក្នុងចំណុចទី1ដែលថាទី1មានសទ្ធាតាំងស្មារតីមិនជឿទៅលើអ្វីឆ្នៃឲ្យឃ្លាតចាកកម្មផលតើសទ្ធានេះមានអត្ថន័យដូចម្តេចក្នុងន័យនេះប្រគេនប្រគុណចាស់អធិប្បាយសង្គិរីសេចក្តី
ចំពោះប្រគុណម្ចាស់ខាងដើមគឺព្រះអង្គចតសរោលៀងសំណាងក្នុងចំណុចទី1នេះដើម្បីប្រគេនតាមការគួរសមនិមន្តសូមអនុមោទនីនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបង់កងអញ្ជលីគ្រប់នមស្ការថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណនៃព្រះរតនត្រ័យទាំងឡាយ3គឺមានគុណព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ក្រៃលែងពីខ្ញុំកណាម្ចាស់និងសូមគោរពនមស្ការថ្វាយបង្គំលោកម្ចាស់មនិបាឡោជួនកកដានិងព្រះអង្គផតៈបណ្ឌិតោភិនវុទ្ធីព្រះអង្គគង់សែនដែលព្រះអង្គមានប្រវត្តិមានគង់ប្រថាប់នៅលើក្រេធម្មាដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងដល់ក្រៃលែងពីខ្ញុំកណាផងដែរនឹងសូមធ្វើសមណចិត្តរាប់អានចំពោះព្រះអនុថែគ្រប់ព្រះអង្គដែលព្រះអង្គមានប្រវត្តិមានគង់ប្រថាប់នៅក្នុងរោងពញ្ញកម្មនានាវេលាឱកាសនេះដោយសេចក្តីរាប់អានពីខ្ញុំព្រះករុណាសូមចម្រើនពរដល់បណ្ដាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលត្រូវជាក្រុមពពួកញាតិកូនចៅរបស់លោកតាថុលដែលគាត់បានស្លាប់បាត់បង់ជីវិតទៅនិងចម្រើនពរចំពោះពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលបានគោរពនិងអញ្ជើញមកអំពីទីចិត្តទីឆ្ងាយបានចូលរួមមកនៅក្នុងពេលវេលាឱកាសនេះដើម្បីជាអ្នកតាំងចិត្តនឹងស្ដាប់ធម៌ទេសនាចង់បានជាកុសលនិងសេចក្តីសុខសម្រាប់ជីវិតរបស់ខ្លួនឯងនៅក្នុងបច្ចុប្បន្ននេះផងនិងជាផ្លូវមួយដ៏ប្រសើរសម្រាប់ទៅលោកខាងមុខផងដោយនៅក្នុងពេលវេលាឱកាសនេះញាតិញោមប្រុសស្រីគ្រប់រូបទាំងអស់បានមានឱកាសដ៏សមគួរដើម្បីបានស្ដាប់ធម៌ទេសនាហើយថ្ងៃនេះគឺជាថ្ងៃមួយដែលកើតឡើងនៅធម្មសង្វេគចំពោះលោកតាថុលដែលគាត់បានស្លាប់បាត់បង់ជីវិតទៅនោះយើងទាំងអស់គ្នាដែលជាអ្នករស់នៅភូមិផងរបងជាប់គ្នាក្តីពុទ្ធបរិស័ទទីចិត្តទីឆ្ងាយក្តីបានចំណាយពេលវេលាចូលរួមដើម្បីជួយយកចិត្តទុកដាក់ក្នុងកម្មវិធីបុណ្យនេះឲ្យប្រសើរឡើងសម្រាប់បុគ្គលដែលបានស្លាប់បាត់បង់ជីវិតទៅនោះហើយម្យ៉ាងទៀតដោយនៅក្នុងពេលវេលាឱកាសនេះដែរអាត្មាភាពក៏បានឱកាសនឹងទួលនាទីសម្ដែងធម៌ទេសនាសម្ដែងប្រគេនចែកជូននូវគុណចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់នៅក្នុងពេលរាត្រីនេះដោយព្រះអង្គនិព្វានឡោព្រះអង្គលោកបានរៀបរាប់ពីខាងដើមអំពីជីវិតរបស់សត្វលោកដែលស្ថិតនៅក្នុងសមញ្ញលក្ខណៈទាំងឡាយ3យ៉ាងដែលលោកសម្ដែងថាអនិច្ចំទុក្ខំអនត្តានោះគឺជាសភាវធម៌ទាំងឡាយប៉ុន្តែបើយើងនិយាយប្រៀបធៀបទៅនឹងធម៌សម័យបច្ចុប្បន្នឬក៏វត្ថុនៅក្នុងបច្ចុប្បន្នសពថ្ងៃគេឲ្យឈ្មោះថាជារបស់ដែលពេញនិយមដែលគេចូលចិត្តដែលគេត្រូវការចំណែកធម៌ទាំង3នឹងដូចគ្នាដែរញាតិញោមធម៌ទាំង3នេះគឺជាធម៌របស់សត្វលោកគ្រប់រូបទោះបីជាយើងកើតមកជាអ្នកក្រក៏ដោយ
កើតមកជាអ្នកតូចក៏ដោយអ្នកធំក៏ដោយអ្នកមានក៏ដោយគឺរមែងជាអ្នកឋិតនៅក្រមធម៌ទាំងឡាយ3យ៉ាងនេះដូចគ្នានេះជាពាក្យទូលមានព្រានប្រដៅរបស់ព្រះសាស្តាដែលព្រះអង្គលោកបានសម្ដែងសម្រាប់ឲ្យសត្វលោកទាំងអស់ពិចារណាគិតឲ្យរកផ្លូវដើម្បីជាការឆ្លងរួចចាកអំពីសង្សារវដ្តយើងសពថ្ងៃនេះដោយធរនៅក្នុងពេលវេលាឱកាសនេះអាត្មាភាពមាននីតិដើម្បីសម្ដែងដោយព្រះមហាថេរលោកបានចោទសួរអំពីពាក្យថាសទ្ធាសទ្ធានឹងជាធម៌មានន័យខ្លឹមសាររបៀបម៉េចសម្រាប់ឲ្យសត្វលោកទាំងអស់យល់ស្របនិងជឿទៅនឹងបានសេចក្តីសុខសេចក្តីចម្រើនរបៀបម៉េចសម្រាប់យើងទាំងអស់គ្នាយកជានាវាជីកឆ្លងឲ្យរួចចាកអំពីសង្សារវដ្តនេះដោយព្រះសម្មាសម្ពុទ្ធក្តីព្រះអរហន្តដែលជាសាវករបស់ព្រះតមានត្រភិកក្តីព្រះអង្គលោកសម្ដែងធម៌ទុកមកសម្រាប់ឲ្យសត្វលោកទាំងអស់យកធម៌នឹងធ្វើទៅជានាវាបើយើងនិយាយឲ្យញាតញោមទាំងអស់ឆាប់យល់ឆាប់ស្ដាប់បានយើងនិយាយថាបើសិនជាយើងចង់ទៅទីកន្លែងឆ្ងាយដែលយើងគ្មានកម្លាំងនឹងដើរទៅអត់ដល់យើងអាចរកម៉ូតូឬក៏រកឡាននេះទៅអាចជិះឆាប់ដល់ទីកន្លែងដែលយើងត្រូវទៅបើសិនជាចង់ទៅទីក្រុងភ្នំពេញមិនយំដើរទៅមិនទៅងាយដល់ទេជួនកាលដើរអត់ដល់ទីក្រុងភ្នំពេញអាចគ្រោះថ្នាក់ពាក់កដាផ្លូវអាចចោលប្លន់អាចមានរឿងឧបទ្ទវហេតុនេះកើតផ្សេងផ្សេងនៅក្នុងពាក់កដាផ្លូវក៏មានឬក៏បើសិនជាយើងចង់ឆ្លងរួចចាកអំពីត្រើយបានន័យថាយើងដើរទៅជួបទន្លេជួបស្ទឹងបឹងបួឬក៏ជួបសមុទ្របើយើងចង់ឆ្លងរួចចាកអំពីសមុទ្រនោះដល់តែយើងមានសំពៅមានទូកមាននាវាអីសម្រាប់ជីកឆ្លងទៅគឺវារួចចាកអំពីសក្តីទុកដែលយើងទៅដែលយើងចង់បានទៅឲ្យដល់ត្រើយខាងនេះនោះចំណែកយ៉ាងណាមិញដំណើរជីវិតរបស់សត្វលោកដូចនេះសប្តាហ៍ថ្ងៃយើងកំពុងតែជាអ្នកលងលក់កំពុងតែជាអ្នកដេកត្រាំនៅភក់កំពុងតែជាអ្នកជាប់នៅធលីគឺកិលេសសពបែបយ៉ាងទាំងអស់ដែលធ្វើឲ្យសត្វលោកនឹងជួបសេចក្តីទុក្ខនឹងឯងឥឡូវយើងទាំងអស់គ្នាបាននាវាឬក៏យើងស្វែងរកនាវាសម្រាប់ឆ្លងឲ្យរួចចាកអំពីសេចក្តីទុក្ខព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឆ្លងដល់ត្រើយហើយដូចជាព្រះសារីបុត្រក្តីព្រះអនន្តក្តីសាវករបស់ព្រះសម្មាសម្ពុទ្ធលោកឆ្លងទៅដល់ត្រើយអស់ច្រើនអង្គញាតិញោមអាស័យទេមហាសាវករបស់ព្រះតមានប្រភិឯឆ្លងទៅដល់ត្រើយហើយនៅតែយើងគ្រប់គ្នាគេឲ្យឈ្មោះថាបថុជជនទើបព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាសទ្ធានេះក៏ជានិវាសម្រាប់ឲ្យយើងឆ្លងរួចចាកអំពីសក្តីទុកបានដូចគ្នាមិនតែកើតមកជាមនុស្សដូចជាគេជាឯងដែរចង់ខ្លាយទៅជាមនុស្សស័កជាអ្នកមានចិត្តដ៏ឧត្តមឧត្តមជាអ្នកមានចិត្តដ៏ពងពោះចង់ខ្លាយទៅជាអ្នកសប្បុរសដូចគេដែរតែក្រណែយើងអត់ដែលស្ដាប់ពាក្យទូលមានរបស់សប្បុរសទាំងឡាយពាក្យទូលមានរបស់ព្រះសាស្តាជាដើមក្តីដូចជាលើលោកទេសនាដូចមិនដែលសូវស្ដាប់មិនសូវពេញចិត្តមិនសប្បាយចង់ស្ដាប់សោះកន្លែងហ្នឹងអញ្ចឹងបានន័យតែយើងទាំងអស់គ្នាជាអ្នកលងលក់នៅក្នុងមជ្ឈាទិដ្ឋិគឺការប្រកាន់ខ្លួនរបស់ខ្លួនឯងហ្នឹងថាជាបុគ្គលល្អសម្រាប់ត្រឹមតែខ្លួនឯងតែទិសដៅដ៏សំខាន់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកមើលឃើញថាបើសត្វលោកគ្មាននាវាសម្រាប់ឆ្លងទីគឺទៅអត់រួចញាតិញោមឥឡូវយើងកំពុងតែជាអ្នកស្វែងរកនូវការដ៏ជាទីស្រឡាញ់របស់យើងគឺកាមគុណនឹងឯងស
្វែងរកកម្មគុណឬសោតកានឹងក្អូបណាស់ចង់ហាត់ចង់ធ្លក់ចង់ប៉ះចង់កាន់សពបែបយ៉ាងទាំងអស់តែទីបំផុតនេះគឺជាសភាវៈដែលនាំឲ្យសត្វលោកនឹងលងលក់នៅក្នុងកាមទាំងឡាយនឹងអត់អាចឆ្លងរួចឥឡូវយើងមានសទ្ធារបៀបម៉េចសទ្ធានៅក្នុងទីនេះគឺសំដៅចង់ឲ្យសត្វលោកជឿជាក់ច្បាស់មាំនៅក្នុងគុណរបស់ព្រះរតនត្រ័យទាំងឡាយ៣យើងជឿពិតប្រាកដហើយគឺមិនងាកក្រោយទី១យើងទាំងអស់គ្នាជឿហើយយើងត្រូវគិតពិចារណាឲ្យបានត្រឹមត្រូវថាការជឿនឹងវាត្រឹមត្រូវឬក៏ខុសឬក៏យើងជឿចំពោះមេត្តានិងបៃតាជាបុគ្គលមានគុណនឹងតើវាត្រឹមត្រូវឬក៏អត់យើងវិភាគគិតខ្លួនឯងការចំណាយទ្រព្យសម្បត្តិទៅផ្សេងផ្សេងក្តីចេញឲ្យផុតពីដៃទៅក្តីយើងត្រូវគិតសិនឥឡូវយើងជឿហើយនៅក្នុងពេលវេលាសប្តាហ៍ថ្ងៃនេះជឿថាសាសនារបស់ព្រះសម្មណគោតមយើងជឿថាធ្វើបុណ្យកុសលទៅគឺរមែងជាអ្នកបានបុណ្យពិតប្រាកដមែនចំណាយជឿម្យ៉ាងទៀតគឺជឿកម្មរបស់ខ្លួនសត្វលោកទាំងឡាយដែលកើតមកសពថ្ងៃគឺសុទ្ធតែមានកម្មរបស់ខ្លួនឯងគ្រប់រូបទាំងអស់កើតមកទោះបីជាយើងកើតមកជាកូនរបស់បុគ្គលកក៏ដោយកើតមកជាកូនរបស់បុគ្គលខក៏ដោយយើងប្រាថ្នាតែយើងចង់បានអាយុវែងញាតិញោមចង់បានអាយុវែងចង់រស់នៅយឺនយូរចង់មានទ្រព្យសម្បត្តិច្រើនចង់ថ្លៃទៅជាអ្នកមានទ្រព្យស្ដុកស្ដម្ភចង់ឲ្យលោកឪពុករបស់យើងក្តីអ្នកម្ដាយរបស់យើងក្តីមានអាយុវែងនឹងដល់ប្រសើរសម្រាប់យើងគោរពសក្ការៈបូជាតែយើងត្រូវជឿដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាសត្វលោកកើតមកវាមានកម្មរបស់ខ្លួនកើតមកឋានៈរបស់សត្វក៏វាខុសគ្នាពណ៌សម្បុរសត្វនឹងក៏វាខុសគ្នាញាតិញោមអញ្ចឹងយើងពិចារណាត្រង់កន្លែងហ្នឹងថាបើការវិនិច្ឆ័យនៅក្នុងពេលនេះលោកឪពុករបស់យើងនៃគាត់បានស្នាប់បាត់បង់ជីវិតទៅនេះកម្មរបស់គាត់កំណត់របស់គាត់អាយុរបស់គាត់រស់បានតែប្រប៉ុណ្ណឹងញាតិញោមគាត់ត្រូវស្លាប់ហើយនេះគឺការជឿកម្មរបស់ខ្លួនចំណែកម្យ៉ាងទៀតយើងទាំងអស់គ្នាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនេះមិនមែនជាការតាក់តែងរបស់បុគ្គលណាម្នាក់ឡើយរឿងនេះគឺជារឿងពិតប្រាកដការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគឺត្រាស់ដឹងឡើងសម្រាប់រំដោះសម្រាប់ជួយសត្វលោកទាំងអស់ទទួលបានធម្មំSaranam Gacchami